សូមជូនរឿងភ្នំគិរីរំជារឿងព្រេងនិទានខ្មែរអំណាចដោយនាងខ្ញុំតារាភាគទី2ព្រះរាជកុមារក៏ទទួលតាមព្រះរាជបញ្ជាប៉ុន្តែដើម្បីកុំឲ្យយក្សស្គាល់ថាជាមនុស្សធម្មតាព្រះរាជកុមារវរវង្សបានសុំគ្រឿងរាជប្រខ័ណ្ឌរាជរបស់ព្រះសត្វតតមកតែងព្រះអង្គឲ្យដូចស្អិចសត្វតមែនមែនហើយចូលប្រយុទ្ធនឹងយក្សនៅក្នុងគុហាលុះត្រាតែយក្សស្លាប់បាត់បង់ជីវិតក្នុងគ្រានោះទៅចំណែកព្រះបាទធរណិតបានឃើញព្រះរាជកុមារខ្លាំងពូកែមានឫទ្ធិអំណាចដូច្នេះក៏លើកប្រនាងកេកេសីជាព្រះរាជបុត្រីឲ្យជាព្រះអគ្គជាយាហើយប្រគល់រាជសម្បត្តិឲ្យស្នងរាជជំនួសព្រះអង្គឯព្រះបាទសោទត្តបានឃើញព្រះរាជកុមារសម្លាប់យក្សបានជាការជួយព្រះអង្គឲ្យរួចផុតអំពីភាពមហន្តរាយក៏លើកប្រនាងវរវតីជាព្រះរាជបុត្រីផ្សំជាព្រះអគ្គជាយាហើយប្រគល់រាជសម្បត្តិឲ្យស្នងរាជក្នុងនគរជ័យបុរីទាំងមូលដែរព្រះរាជកុមារត្រូវបានសោយរាជនគរទាំងពីរហើយមានព្រះអគ្គមហេសី2គឺព្រះនាងកេសិសីជាព្រះអគ្គមហេសីដើមនិងព្រះនាងវរវតីជាព្រះអគ្គមហេសីចុងបានរំរស់ជាសុខសាន្តនៃនគរជ័យបុរីឯអរិយដែលធ្លាប់តែរក្សានគរជ័យបុរីបានភៀសខ្លួនគេចចេញក្នុងពេលគ្រានោះដឹងថាយក្សស្លាប់ហើយក៏ត្រឡប់មករក្សានគរជ័យបុរីវិញព្រមទាំងមកថ្វាយព្រះចៅវរវង្សមហាក្សត្រថ្មីនៅកែវមณีគឺកែវមณีរដ្ឋដែលអាចគ្រវីហោះហើរបានកាលដែលព្រះនាងកេកេសីទ្រង់មានគភ៌បាន3ខែព្រះបាទវរវង្សនឹកភ្នកចង់ទៅលេងនគរព្រះវររិទ្ធបិតានិងមេដាតាមបណ្ដាំព្រះមេដាថាគម្រប់10ឆ្នាំឲ្យវិលវិញព្រះអង្គក៏បានលាព្រះបិតាក្មេកព្រមទាំងព្រះជាយាថានឹងទៅលេងនគរព្រះមេដាបិតាតែមួយអង្គឯងទេតែព្រះនាងកេកេសីមិនព្រមនៅសោះសុខចិត្តទៅតាមផងទោះបីជាអង្គវកយ៉ាងណាក៏នឹងមិនព្រមព្រះបិតាក្មេកក៏ព្រមអនុញ្ញាតឲ្យទៅព្រះរាជកុមារវរវង្សក៏នាំនាងកេកេសីគ្រវីកែវហោះទៅលុះដល់អាស្រមតាអេសីក៏ឈប់សម្រាកហើយដើរកំសាន្តជាមួយនឹងព្រះជាយាពេលនោះអេសីក៏លួចយកកែវមณีរត់ហោះទៅលេងកំសាន្តលើអាកាសដោយត្រូវខ្យល់ខ្លាំងពេកអេសីក៏ធ្លាក់ដាច់ក្បាលអន្តរាយគឺអន្តរាយជីវិតតែម្ដងឯកែវមณีរត់បានធ្លាក់ទៅក្នុងនគរគន្ធបរិយជានគរព្រះរាមពួកសេវកាមាត់បានរើសយកកែវនោះទៅថ្វាយព្រះបាទសូរវង្សទៅឯព្រះរាជកុមារវរវង្សនិងព្រះនាងកេសីកាលបើដឹងថាអេសីលួចកែវនោះហោះទៅបាត់ហើយទាំងពីរអង្គក៏យាងដោយព្រះបាទលុះទៅដល់ឆ្នេរជលសាមួយក៏នាំព្រះជាយាហែលឆ្លងតោងកំណាត់ឈើមួយដុំប៉ាក់ប៉ើកប៉ាក់ប៉ើកកណ្ដាលមហាសកលដោយអកុសលកម្មនៃព្រះរាជកុមារនិងព្រះនាងក៏ត្រូវខ្ចប់ជុះសង្គ្រាមបកបក់ឲ្យរបូតកំណាត់ឈើបែកខ្ញែកគ្នាអស់ចំណែកព្រះនាងកេកេសីកាលបានរសាត់ដល់លើមាត់ច្រាំងក៏ខំយាងរកព្រះស្វាមីតែមិនឃើញសោះព្រះនាងក៏យកកន្សែងធ្វើជាទង់ជ័យសម្រាប់ឲ្យស្វាមីនាងស្គាល់ថាព្រះនាងយាងផ្សងមិនទាន់ស្លាប់ទេហើយព្រះនាងក៏កាត់តាមព្រៃយ៉ាងអន្លូងអន្លូចទៅដល់កន្ធបបរីបានជួបនឹងព្រានប្រមាញ់ម្នាក់ព្រះនាងបានអង្វរកគេសំនៅស្នាក់អាស្រ័យជាមួយផងព្រានឃើញដូច្នេះអាណិតណាស់ក៏សួរអំពីដំណើរដើមតោងសពគ្រប់បានដឹងអស់ហើយទើបនាំនាងទៅលំនៅអាត្មាតែជាកម្មអកុសលរបស់ព្រះនាងត្រូវបានប្រពន្ធព្រានជេរបញ្ចោឌៀលពូចអំបោឲ្យចោទថាព្រះនាងជាស្រីមានពុតត្បិតលួចស្រឡាញ់ប្តីគាត់ទៀតទោះបីគាត់ព្រមឲ្យនៅធ្វើខ្ញុំកំដរគាត់ហើយគាត់នៅតែប្រះអកប្បកិរិយាមើងងាយកំហុកកំហែងរៀងរាល់ថ្ងៃឯព្រះនាងក៏ខំយកចិត្តទុកដាក់ធ្វើការបោះផ្ទះគឺផ្ទះសំបែងពុំដែលបានខានដូចបាវព្រាវលុះព្រះនាងនៅបាន7ខែក៏ព្រះនាងក៏ត្រូវគ្រប់ទុស្សមៈព្រះនាងឈឺផ្ទៃជាខ្លាំងស្រែកយំឈឺចុកចាប់ឥតឧបមាមិនដឹងបានអ្នកណាជួយឲ្យបានធូរស្បើយឯប្រពន្ធព្រាននោះបានបណ្ដេញឲ្យព្រះនាងទៅសម្រាប់កូននៅក្រៅរបងផ្ទះព្រោះខ្លាចចង្រៃដល់ផ្ទះរបស់គាត់ព្រះនាងខំលូនផងយកដៃអោបផ្ទៃផងបានទៅដល់ផ្លូវធ្លានៅខាងក្រៅរបងពេលនោះព្រះនាងបានប្រសូតបុត្រនៅកណ្ដាលទីវាល
កណ្ដាលភ្លៀងផ្គរយ៉ាងសម្បើមនិងខ្យល់បក់បក់យ៉ាងខ្លាំងហៅសែនវេទនាខណៈនោះព្រះឥន្ទ្រាធិរាជបានតូតយល់ព្រះនាងប្រសូតរាជបុត្របែបនេះក៏និមិត្តជាយាយចាស់ម្នាក់មកយកអាសាបីបាច់រក្សាកូននាងហើយសន្យាថាបើនាងត្រូវការយកកូននេះវិញក៏យកចោះផ្ទះខ្ញុំនៅខាងកើតឯណោះដើម្បីសម្គាល់ឲ្យងាយស្គាល់ថាជាកូននាងមែនឬមិនមែនទៅថ្ងៃមុខនោះសូមនាងឲ្យអ្វីមួយមកនឹងទុកជាភស្តុតាងព្រះនាងក៏ដោះព្រះទម្រង់ដែលជារបស់ស្វាមីចងកឲ្យបុត្រនាងហើយនាងវល់ទៅធ្វើការឲ្យយាយប្រពន្ធព្រានដូចដើមវិញកាលនាងវល់ត្រឡប់មកវិញព្រះឥន្ទ្រាធិរាជក៏និមិត្តជាថ្មាតមួយយ៉ាងធំក្រុងលើទីរក់ហើយនិមិត្តជាសំពត់កោសពស់ទាំងភ្នត់យ៉ាងស្អាតត្រប់ទីរក់ដែលព្រះនគរគន្ធបុរីតែងយាងជាធម្មតាថ្ងៃមួយព្រះបាទសូរវង្សព្រះចៅនគរគន្ធបុរីស្ដេចយាងចេញប្រពាតព្រៃបានទួតឃើញថ្មាតកំពុងតែក្រុងទីរក់នៅកណ្ដាលផ្លូវធ្លាដូច្នេះក៏បញ្ជាឲ្យរាជសេវកាមាត់រើសមកត្រង់បានទួតឃើញព្រះទម្រង់ដែលជារបស់ព្រះអនុជវរវង្សព្រះអង្គទ្រង់ព្រះពិភពក្នុងព្រះរាជហឫទ័យណាស់ទ្រង់ក៏ត្រឡប់មកព្រះរាជវាំងវិញបានបង្កប់ឲ្យធ្វើសាលាឆត្រទានមួយនៅក្នុងសាលាព្រះអង្គក៏បានបញ្ជាឲ្យគូរូបរឿងព្រះអង្គតាំងពីដើមរហូតមកដល់បានសោយរាជនៅនគរនេះហើយព្រះអង្គទ្រង់ប្រកាសដាក់ទានដល់សាធារណជនទូទៅថាបើអ្នកណាចង់បានរបស់អ្វីព្រះអង្គនឹងប្រទានឲ្យក្នុងសាលាឆត្រទាននេះចាប់ពីពេលនោះមកមនុស្សម្នាមហាជនតែងតែទៅទទួលយកព្រះរាជអំណោយទានយ៉ាងកក្រឹកកក្រែងហើយមើលរូបគំនូរដែលគូរនៅជញ្ជាំងសាលាយ៉ាងសប្បាយរីករាយនិយាយពីវរវង្សក្រោយដល់ខ្យល់ព្យុះបក់បក់របូតដៃបែកខ្ញែកគ្នានោះមកព្រះអង្គបានទៅដល់ត្រើយហើយដើរស្វែងរកព្រះជាយាបានជួបនឹងកន្សែងដែលព្រះនាងដាក់ជាសញ្ញានោះព្រះអង្គក៏សម្គាល់ថាព្រះនាងមិនបានស្លាប់ទេហើយព្រះអង្គខំដើររោគអស់កាលជាច្រើនខែលុះបានដឹងថាព្រះរាជាទ្រង់ប្រទានដល់សាធារណជននៅចំណីអាហារគ្រប់បែបយ៉ាងក៏យាងចូលទៅក្នុងសាលាឆោទានប្រាថ្នាទទួលយកព្រះរាជទានកាលបានឃើញរូបគំនូដែលគូចប់នៅចិញ្ចាំងសាលាឆោទានមានដំណើររឿងខ្លួនកាលពីដើមរូបគំនូទាំងនោះសោតទៀតក៏ដូចជារូបព្រះរាមនិងព្រះអង្គពេលនោះព្រះអង្គទ្រង់ព្រះកន្សែងខ្សឹកខ្សួលដួលសន្លប់នៅទីនោះតែម្ដងព្រះរាជបំរើឃើញដូច្នេះក៏ទទួលព្រះរាជាព្រះអង្គក៏ទ្រង់ឲ្យរាជបំរើនាំបុរសនោះចូលមកក្នុងវាំងព្រះចៅសូរវង្សបានស្គាល់ថាជាប្អូនព្រះអង្គទ្រង់ប្រះកន្សែងរៀបរាប់អំពីដំណើររឿងតាំងពីបែកគ្នាមកព្រះបាទសូរវង្សបានដឹងហើយឲ្យគេនាំយកព្រះរាជបុត្រានិងកែវមណីរត្នដែលព្រះអង្គរើសបានមកបង្ហាញព្រះបាទវរវង្សក៏បានស្គាល់ព្រះទម្រង់នឹងកែវនោះថាពិតជារបស់ព្រះអង្គរួចព្រះបាទវរវង្សចេញទៅក្រៅដើម្បីទៅរកព្រះជាយាទទួលពេលនោះដោយការទ្រាំនៅនឹងយាយប្រពន្ធព្រានមិនបានព្រោះគាត់ធ្វើបាបខ្លាំងពេកព្រះនាងកេកេសីក៏លបរត់ចេញពីផ្ទះរបស់យាយបានទៅជួបនឹងស្វាមីយ៉ាងរីករាយទាំងពីរព្រះអង្គបានទៅថ្វាយបង្គំព្រះរាមរៀបរាប់តាមដំណើរហើយក៏បាននឹងសុខសាន្តនៅក្នុងរាជវាំងនោះព្រះបាទវរវង្សបានបបួលព្រះរាមទៅនគរព្រះបិតាមេដាតាមបង្គាប់មេដាដែលផ្ដាំថាដល់គម្រប់10ឆ្នាំឲ្យវិលត្រឡប់មកវិញព្រះរាមក៏និយាយថាបើយើងទៅតែ4នាក់ស្វាមីនិងព្រះជាយាប៉ុណ្ណេះមិនសមដល់ឋានៈយើងជាស្ដេចសោយរាជទេគប្បីយើងរៀបចំជាក្បួនជើងគោកទឹកទៅទៅផ្សំដើម្បីការពារគ្រោះថ្នាក់តាមផ្លូវផងព្រះបាទវរវង្សបានទទួលបញ្ជាក៏ត្រឡប់ទៅនគរព្រះបិតាក្មេកទាំងពីរដោយគ្រវីកែវហោះទៅដើម្បីនាំតបជើងគោកចំណែកព្រះរាមក៏រៀបបំរុងតបជើងទឹកកាលបានតបយ៉ាងសម្បើមហើយព្រះបាទវរវង្សជាមេតបខាងជើងគោកឯព្រះបាទសូរវង្សជាមេតបជើងទឹកលើកឈ្មោះទៅនគរព្រះមេដាបិតាលុះដល់នគរក្រសន់ជានគរបិតាក៏បោះតបប្រុងប្រៀបវត្តនគរនោះតែម្ដងចំណែកព្រះបាទសូរិយាជាព្រះបិតាក្រោយដែលបានបញ្ជាឲ្យពេជ្ឈឃាតនាំយករាជកុមារទាំងពីរទៅសម្លាប់បានយកព្រះនាងវង្សធាទៅដាក់ឃុំឃាំងក្នុងទ្រុងដែកយ៉ាងសែនទារុណដោយចោទថាជាស្រីខូចហើយបានប្រគល់រាជសម្បត្តិឲ្យព្រះរាជកុមារវ័យវង្សាសោយរាជស្នងព្រះអង្គ
ាលបានដឹងថាតបសត្រូវចូលមកពាត់នគរហើយព្រះបាទវៃវង្សាភ័យញាប់ញ័រខ្លាំងណាស់ឯព្រះបាទវរវង្សក៏បានឲ្យរាជបម្រើទៅថ្វាយដំណឹងដល់ព្រះបាទវៃវង្សាថាត្រូវឲ្យនគរនេះមកយើងបើមិនឲ្យទេនឹងត្រូវច្បាំងគ្នាព្រះបាទវៃវង្សាឆ្លើយតបថាយើងមិនខ្លាចទេបើចៅវាយអ្នកឯងចង់បាននគរយើងយើងឲ្យតែឲ្យស្ដេចអ្នកឯងប្រជល់ដំរីជាមួយនឹងយើងបើយើងចាញ់យើងឲ្យនគរនេះបើយើងឈ្នះវិញយើងសុំតែសោយរាជនៅនគរនេះតែប៉ុណ្ណោះព្រះរាជបម្រើត្រឡប់មកវិញទូព្រះបាទវរវង្សតាមដំណើរព្រះបាទវរវង្សក៏ព្រមប្រជល់ដំរីតាមបំណងលុះចូលប្រយុទ្ធត្រូវព្រះបាទវរវង្សសូរវង្សព្រមទាំងពួកដំរីសម្លាប់វៃវង្សានិងដំរីព្រះអង្គឲ្យស្លាប់ក្នុងសមរភូមិឯព្រះបាទសូរិយាជីវិតាទ្រង់ភ័យណាស់ដោយព្រះរាជបុត្រាជាទីស្រឡាញ់ត្រូវចាញ់សង្គ្រាមក៏ចូលខ្លួនទៅចោះចាញ់លុះចូលទៅដល់មិនស្គាល់ព្រះរាជបុត្រដោយនឹកថាព្រះរាជបុត្រត្រូវព្រះអង្គឲ្យពេជ្ឈឃាតសម្លាប់ទៅហើយទោះបីព្រះរាជកុមារថ្វាយបង្គំទូលយ៉ាងណាក៏មិនព្រមជឿតទៅសោះព្រះរាជកុមារទាំងពីរព្រះអង្គនិយាយរឿងកាលដែលពេជ្ឈឃាតយកទៅសម្លាប់រហូតដល់ពេលនេះហើយដោយមានព្រះទម្រង់នោះជាគ្រឿងសម្គាល់ផងទើបជឿថាជារាជបុត្រមែនការដែលជ្រាបថាកូនហើយទើបសួររឿងរ៉ាវដែលកើតឡើងតាំងអំពីដើមមកព្រះអង្គក៏យល់ថាព្រះនាងមន្ទាជាស្ត្រីចង្រៃញុះញង់បបាក់រាជបុត្រនិងព្រះនាងវង្សាចេញពីព្រះអង្គគឺត្រង់បញ្ជាពេជ្ឈឃាតយកព្រះនាងមន្ទាទៅសម្លាប់ចោលទៅហើយដោះលែងព្រះនាងវង្សាឲ្យជាព្រះអគ្គមហេសីពេញលក្ខណៈបានប្រគល់រាជសម្បត្តិទៅព្រះរាជបុត្រទាំងពីរស្នងព្រះអង្គទៅ